្មងសំបត្តិលៃថ្លាជាកេត្រប់កប់ចន្ទាកប់ចង់ស្នេហាតែមួយចែកគេមរតកជូនបណ្ដោត្រួយស្នេហ៍ស្មងបងមួយគ្មានចិត្តប្រែប្រានបងគ្មានសម្បត្តិហឺហាហឹកហាំងគ្មានសម្ភារៈបងអួតនរិងនារីក៏យ៉ាងមានតែចិត្តបងវ៉ាដែលជាទឹកតាមធ្វើជាសំអាងកំណប់ដួងចិត្តមរតកស្នេហារិមសាជូនថ្លៃជាចំណងដៃដ៏ផលស្នេហ៍ពិតដំកចិត្តស្មោះជូនស្នួនឆ្នើមចិត្តអូនអើយអាណិតចង់រឹតចប់ប្រាបងចែកអស់ហើយចែកអូនគ្រប់យ៉ាងស្នេហ៍ដែលបងមានមានវ័យលាក់លៀមកំកេងស្នេហាបិបោះពួកបតទេពាត់ចិត្តអស់ហើយគិតយ៉ាងម៉េចទេពួកយើងទៅសំណុកចែកបានចេះទៅបងបាញ់ការពីឯងទៅរកឡើងពីទៅHuh?
សិមុនបងខ្មែរនៅកន្លែងណាក៏មានពួកបងទីនេះពួកយើងបាច់ការហើយតែខាងនោះវិញទៅប៉ាត់គឺនាងទេអរគុណអ្នកមីងសៀនណាគឺមីងបាននៅក្បែរប៉ារបស់ខ្ញុំហើយជួយការពារអាត់កំបាំងឲ្យខ្ញុំទីយើងគិតថាជានាងតែយើងមិនជឿហេតុអីបានជានាងសម្លាប់គាត់គាត់ជាឪពុករបស់នាងគាត់ស្មានថាគាត់ស្រឡាញ់ខ្ញុំណាស់យកចិត្តទុកដាក់នឹងខ្ញុំណាស់តែគាត់មិនដឹងទីនៅលើលោកនេះមនុស្សដែលខ្ញុំស្អប់ជាងគេគឺគាត់ប៉ាប៉ាប៉ាជឿតាន់ណាត់មេបញ្ជាការឆាយជូនពលតាមផ្លូវតែកំដរម៉ាក់ទេណាត់ជឿតាន់កកពុតគឺឯងរបស់នាងជាមនុស្សល្អណាស់តែខ្ញុំជាជនបរទេសវីរៈនារីសៀឈីសំតោះWe'll be right back.
បងសេឈិងបងសេឈិងមកជឺខ្ញុំអនញចាំនៅលើឡានណាសៀឈិញស្លាប់ហើយឡាភីឆាប់ទៅទៅទៅតាមទៅហើយតាយោចាំមើលហើយត្រៀមរួចហើយប្រភិមចង្រៃយោបិចប់ទាំងអស់គ្នាប្របែតបកវាហើយពួកយើងមិនសួយបែបនេះទេអីសៀវអីមិនទេមិនទេសៀវយេស្លាប់ហើយកំនុំសៀវមីយើងក៏បានសងសឹកដែរមកពេលខ្ញុំមិនល្អមិនបានការពារសៀវឈិញឲ្យបានល្អមិនជាកំហុសរបស់នាងទេពួកយើងនៅតំបន់ខ្មាំងពួកយើងក្រុមប្រយុទ្ធមិនឯទេតែគេជំនួសធម្មតាពីបានទប់ទល់ដែរខ្ញុំមើលស្រីនោះដូចជាឆ្លាប់ស្តៀងណាតែខ្ញុំនឹកមិនឃើញមិនដឹងថាអ្នកណាទេ
ាងសាំងពិនមិនក៏មានលើកស្រីម្នាក់នេះមិនក៏ពីដើមមកម្ដាយជូករឿងនេះត្រូវទៅស៊ើបមើលហើយឡាំងហ្វីសៀឈិញតាំយើងរាប់ពាន់គីឡូដីមកដល់ណាំជីដាច់ខាតមិនឲ្យនាងស្លាប់ទៅទីខ្មាញ់មនុស្សរបស់យើងឡៅអ៊ូទៅជាមួយខ្ញុំអូបែរណាអំបែរនេះគឺបែកផ្លូវគ្នាជាមួយនឹងខ្ញុំណាត់គ្នាយប់នេះថានៅហាងតែហេតុអីក៏បែកគ្នាទៅកើតទៅណាហើយក៏មើលខ្ញុំអីប្រកាសជាមិនខ្ញុំទេនោះក៏មិនមែនខ្ញុំដែរព្រោះយើងធ្វើការប្រយ័ត្នប្រយែងសម្បំណាតាមមែនទេអញ្ចឹងអ្នកណាគេទៅបានហើយឈប់ប្រកែងគ្នាទៅរឿងនេះបានកន្លងហួសទៅហើយអ្វីដែលយើងត្រូវធ្វើនោះគឺត្រូវរកមធ្យោបាយបំផ្លាញអាគីសៀវហួយសងសឹកឲ្យសៀវឈិញឲ្យទាត់ទៅបានណាស់តម្រំរកកន្លែងលាក់ខ្លួនឡើងវាខេងពេលនេះឲ្យគេរត់រួចខ្លួនទៀតមេក្រុមឈូលោកធ្វើឲ្យខ្ញុំអស់សង្ឃឹមណាស់គឺលោកធានធ្វើឲ្យក្រុមឡើងវាភញាក់ផ្អើលមុនទៀតណាសំទោសខ្ញុំទៅទន្ទ្រានដើមឈើឲ្យចាប់ដើមពេលធ្វើប្រយុទ្ធកម្ដាររបស់យើងប្រយុទ្ធចាញ់ឡើងវាទៀតហើយបាទសំទោសប៉ុន្តែបានຈັດការស៊ីឈីងក៏ຈັດទុកថាຈັດការបន្លាធំមួយដែរប៉ុន្តែឡាំងហ្វីនេះភារកិច្ចយើងគឺមិនទាន់ចប់ទេសៀវយាបាត់ដំណឹងនៅណាំងជីតាហេតុអីសៀវយាមិនចេញឆ្ងាយពីអាគីសៀវហួយទេយើងបានសើមើលហើយគេគឺទៅតាមសៀវលីមសៀវលីមឡាំងហ្វីទីបញ្ចប់បានជួបឯងហើយមកអង្គុយមកម៉ៅគេបានចាត់ក្រុមតាមដានរហូតរកខ្ញុំឃើញទើបខ្ញុំដឹងថានៅណានជីងមានរឿងតែក្រុមយើងមុនពេលឯងមិនទាន់មកដល់គឺត្រូវបែកការពេលនេះយើងទើបទៅយល់ប្រកាសមុខមិត្តទាំងអស់គ្នាឲ្យជំនះចេញតែក្រុមយើងរកមិនឃើញឯងទើបតក់កហល់និយាយពីស្ថានភាពវិញទៅឡើងពីថ្នាក់លើសង្ឃឹមថាឯងអាចបំបីសំណុំរឿងប្រាក់ខ្លាំងៗឲ្យឆាប់ដើម្បីកុំឲ្យប្រទេសច្បូកច្បល់តែយើងរកទីតាំងមិនបានមានតែឯងពឹងផ្អែកលើឯងយើងបានតែតោងថ្នាក់លើនៅថងជីងហើយពេលវេលាកំណត់ហើយនេះហើយគេអាចពឹងឯងបានហ៎ឯងយល់ដែរទៀតហឹមលើនេះពួកយើងសួយធំហើយសានពិនគេគិតថាយើងគ្មានសកម្មភាពទេឱកាសពេលនេះពួកយើងត្រូវវាយគេកំឈុំវាយកំឲ្យមានស្មារតីខ្ញុំយល់ស្រងលបងអ្ហាទីរៀនរបស់ទៅខ្ញុំមិនចេញសកម្មភាពថ្ងៃស្អែកល្អជាឈិញស្លាប់ហើយបានទើបតែបានដំណឹងនេះនៅរបងកនភងមិញជាឈិញត្រូវគេសម្លាប់ហើយបានគេសម្លាប់បាត់ហើយជាគូភាគីល្អម្នាក់សោកស្ដាយណាស់យ៉ាងម៉េចឯងក៏សោកស្ដាយដែរមែនទីមែនបាននាងនៅយើងក៏មិនបាច់ចំណាយកម្លាំងចឹងដែរបានមែនប្រទេសពីរច្បាំងគ្នាវាមិនអាចការពារពួកយើងទេចាំតែមើលទៅតើមានដំណឹងអ្វីទៀតទេខ្ញុំរកឃើញលឿថាអីហើយ
គឺគ្រូជំនាញជលក់ថ្នាំតែបើសិនជាលោកអនុញ្ញាតខ្ញុំចង់នាំគេមកជួបលោកខ្ញុំហ៊ានអះអាងថាគេគឺជាអ្នកជំនាញប្រកបទាំងខ្ញុំថាលើកនេះមិនឲ្យខ្ញុំអស់សង្ឃឹមចុះបាទលោកនាយខ្ញុំទើបបានទទួលដំណឹងគេតេមកគឺមកពីលោកទើបលោកស៊ីយាស្រាប់ទៀតផងណាថាម៉េចស៊ីយាត្រូវស្លាប់គេហ៊ានតាមដានស៊ីលីមផងយើងនិយាយប្រមាណសោះហើយមែនទេស៊ីលីមគឺជាកំណត់របស់យើងម្យ៉ាងទៀតពេលមានសកម្មភាពត្រូវតែមានការអនុញ្ញាតពីយើងដែរគេបែរជាលេងល្បិចបែបនេះយើងត្រូវតែប្តឹងពីគេខ្ញុំអានេះក៏ហើយស៊ីលីមជាពិសេសនៅក្នុងរយៈពេលនេះថ្នាក់លើបាននិយាយហើយពួកគេសុំបងលោកក្នុងរយៈពេល3ថ្ងៃដាច់ខាត់សុំចាក់ចេញពីទីនេះមិនខ្វះថាកាយមានរឿងអីទេហាត់អីសុំទោសភារកិច្ចរបស់ខ្ញុំលោកនេះគេធ្វើហួសហេតុពេលហើយស៊ីលីមនេះជាសង្គ្រាមកុំប្រកាន់នឹងគេអីខ្ញុំដឹងហើយជប់សិនអ្នកដែលជាលក់ថ្នាំឯងនឹងយើងចាត់មនុស្សទៅទទួលជោគបានអេលោកស្រីកាដែរនេះនេះជាធនាចាំនាំទៅទីពេទ្យព្រមទៅលោកស៊ីលីមលោកទៅម៉ាត់ទេណាទៅម៉ាត់ជំនួសឲ្យខ្ញុំស្លាញ់ជាងគេដឹងដែរទេលោកទុកចិត្តចុះទុកចិត្តខ្ញុំទៅលេងលេងលេងខ្ញុំលេងលេងលេងយើងថាលេងយើងទៅលេងយើងលេងយើងទៅនេះគឺជាព្រេងចលក់តើតានេះអាចធ្វើឲ្យពួកបរទេសជឿដែរទីនឹងជឿឬអត់នោះគឺជារឿងរបស់ពួកគេទេសំខាន់គឺរបស់នេះនាំយើងទៅណាឡាវភីចូលទៅយកអាវុធគឺមិនបាននោះទេណាអាវុធគឺជារឿងផ្សេងទេអាចកំភ្លេចណាអាវុធដែលលាក់ក្នុងបន្ទប់នោះយើងអាចប្រើប្រាស់បានចោះតែងាយតែយើងចេញមកវិញមិនបានចាំបានក្របបាច់ផ្សេងទេគឺរាប់បាច់ធ្វើពីស្គរមែនទេនឹងមិនខុសទេរបស់នោះលៀមមិនថែទៀតគឺយ៉ាងម៉េចចាំមិនហើយនឹងសង្ខារលូលីមចូលពេទ្យណាមើលតើសកម្មភាពគេຕົកថាជោគជ័យទាំងអស់គ្នាចាំស្ដាប់ណាឡាវអ៊ូចេញចាស់ហើយថ្ងៃស្អែកថ្ងៃត្រង់សម្បុកទៅស្ថានីយ៍គេជុំយ៉ាងលើកនេះពួកយើងត្រូវរកមជ្ឈបាយចាត់ការពុំលួយខ្លាំងៗរបស់គេនោះបើមិនចាត់ការទេ3ឆ្នាំក្រោយនឹងច្បុកច្បងជាមិនខានទេម្យ៉ាងទៀតណាជាបំណងរបស់សេឈិញពួកយើងត្រូវតែបំពេញបំណងគេភារកិច្ចលើកនេះបានជោគជ័យពួកយើងនឹងមានភារកិច្ចសំខាន់ទៀតរឿងបោះក្រដាសប្រាក់នោះណាមានរោងចក្រមួយគេបានត្រៀមឡានដើម្បីដឹកជញ្ជូនទៅហើយនៅក្នុងនោះមានពួកអ្នកក្បត់ជាតិបានកាន់ការហើយលើកនេះបោះពុំក្រដាសខ្លាំងៗមានសម្ពាធធ្ងន់ណាស់ហើយនេះហើយពួកយើងមិនអាចផ្ដេសផ្ដាសបាននោះទេអញនិយាយពីឧបករណ៍ទាំងអស់នោះបានតែទីនេះសំទោសពួកបរទេសគេប្រយ័ត្នប្រយែងណាស់ស្ថានភាពរោងចក្រនោះខ្ញុំមិនសូវស្គាល់ច្បាស់ទេអត់ទីខាងរបស់អ៊ូចាត់ការទៅខ្ញុំបានទៅសើមើលណានជីងហើយមិនយូរប្រហែលទេនឹងមានដំណឹងថ្ងៃស្អែកពួកយើងត្រូវឲ្យទៀងពេលគ្នាចាំដល់ឡាំងហ្វីចូលក្នុងអាគារសៀវហួយហើយពួកយើងចាត់គ្នាតាមកលែងមិនជីជឺខ្ញុំមិនយល់ទេហើយអ្វីមិនទាន់មានពីលុយខ្លាយខ្លាយផងឲ្យឡានចតចោលឬមួយក៏
ធនាគារជុងយ៉ាងមិនអាចអូសទិញឲ្យពីឡាន់ហ្វីបានទេឡាន់ហ្វីគឺជាគូសត្រូវខ្លាំងខ្លាជាមួយពួកយើងហើយគេដឹងថាមានតម្រុយលុយខ្លាំងខ្លាដឹកចេញទៅលោកថាទៅមើលគេអាចមិនរវល់ទីដល់ពេលនេះយើងមិនដឹងថាទិសដៅឡាងហ្វីជាធនាគារជុងយ៉ាងទីតែមុនពេលគេចាត់ការគេច្បាស់ជាដោះស្រាយមាត់ច្រកចេញលុយខុសច្បាប់ជាមិនខានដូច្នេះហើយពុំបោះប្រាស់គឺជាទិសដៅសំខាន់របស់ពួកគេអូបើគេឡើងរទេះភ្លឺគេនឹងដឹងដល់ពេលនោះយើងនឹងក៏សាប់ពួកគេតែយើងក៏មិនអាចធ្វើប្រហែសដែរខាងអាគីសៀវហួយត្រូវបន្ថែមការយាមកាមទីបាទខ្ញុំដឹងថាបងនឹងបំប្រាប់ខ្ញុំគ្មានអារម្មណ៍ស្ងៀមស្ងាត់ទីមានទេបងខ្ញុំសម្រាប់ជាយីគឺដូចជាសត្វដែលរឆានអញ្ចឹងបងពេលនេះក៏អញ្ចឹងដែរគ្រាន់តែខួរក្បាលដែលរឆានបងឃុំនៅក្នុងទ្រុងខ្ញុំមិនដឹងថាថ្ងៃស្អែកពេលបញ្ចេញសកម្មភាពតើបងគ្រប់គ្រងបានឬក៏អត បងខ្ញុំគឺជាបងរបស់នាងខ្ញុំក៏ដូចគេដែរគេព្រោះទៅសងសារអាសៀមីអញ្ចឹងបងថាតើមើលហេតុអីគឺខ្ញុំនាំសិទ្ធិឈិញមកណានជិញតែមនុស្សស្មានដល់ថានាងស្លាប់នៅទីនេះនាងស្លាប់ខ្ញុំក៏មានចំណែកទទួលខុសត្រូវដែរឡាហ្វីបងស្ដាប់ខ្ញុំលួងលោមណាកុំបន្តខ្លួនឯងឲ្យសោះបញ្ជីនេះយើងត្រូវតែគិតពួកយើងគិតជាមួយអាចារ្យថោកទៀបសាន់ប៉ុណ្ណោះបងយល់ព្រមទីថ្ងៃស្អែកពេលបំពេញភារកិច្ចត្រូវតែប្រយ័ត្នប្រយែងទីត្រូវតែប្រយ័ត្នប្រយែងនេះទុកចិត្តចុះខ្ញុំនឹងប្រយ័ត្នប្រយែងហើយលោកស្នងការទិញក្រែងនិយាយហើយគាត់នឹងចាំស៊ីការយើងទៀតណាពេលនេះហើយនឹងនិយាយលេងសើចទីឡាងហ្វីបងសន្យានឹងខ្ញុំមកថ្ងៃស្អែកត្រូវមានសុខភាពមកវិញខ្ញុំនឹងថ្ងៃស្អែកខ្ញុំនឹងការពារសុខភាពរបស់នាងខ្ញុំនិយាយពីបងទីអូនិយាយគេថ្ងៃស្អែកបញ្ចាត់ប្រយ៉ែងផងដឹងទីហេនេះជាអនាគតប្តីរបស់អូនមែនទេហ្នឹងលេងល្បិចម្លេះរំខានមែនហើយលុបប្រហែលនេះគឺនេះជាផ្ទះរបស់លោកថៅអ៊ីងអឺអឺអោចាំមកផ្លែតណា
លោកគ្រូអើយលោកគ្រូលោកគ្រូមានមនុស្សរលគ្រូហើយតាគេវៃលោកលីវថាអីមែនទេអើលឿនម្លេះវៃគេជិះលោកអំទៅហើយអឺអាសាហើយហើយប្រយ័ត្នទៅរៀបចំឲ្យបានលើបាទបាទទៅធ្វើការឲ្យលោកនាយទៅហេណឺគេទៅបានទេអឺគេមិនទៅខ្ញុំក៏មិនទៅដែរត្រឡប់ចូលវិញយើងមិនដែរខ្ញុំទៅវិញហេចាប់សិនប្រមោះអីវ៉ាន់ទៅយើងអើអើលោកគ្រូយឺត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 អើយកន្លែងនេះកន្លែងណាបើអើលោកគ្រូនេះជាកន្លែងទីហ៊ានហ្នឹងណាអើស្អាតបោះគេបីអើលោកលីវអើបានជួបលោកហើយសុំជឿសុំជឿបានអើធំអាឆាឆេសិនណាអាយដល់ទីនេះគឺជាភារលោកគ្រូជឿមកទេនេះជាច្បាប់ដាច់ខាតតែឆែកឆេគេឆែកឆែកទៅឆែកទៅអើឆែកទៅឆែកទៅអើយអើយតែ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 ឯពួកបរទេសនេះវិញអើចុះចុះចុះឆាក់ចម្រៀងរបស់ខ្ញុំអើយអើសាបសាបសាបបានហើយលោកគ្រូគាត់ចាស់ណាស់ហើយអើយតែតែហេតុអីបានជាលោកធ្វើបែបនេះដាក់ខ្ញុំបាទបានតោះទៅយើងតោះអើយយេបងនេះបីឆៃសិននេះនេះឆៃឆៃដែរឆៃអអញ្ចឹងហ៎ក្រពោះឆែកឆេះអស់ហើយគ្មានសល់អ្វីទេឡើងពីគួរតែគ្មានទុកដំរីអ្វីទេតាគេមានជីវិតប្រមាណតុងចៃសញ្ញាធំម្លឹងហើយនៅតែបរាជ័យទៀតមិនចម្លែកទេខ្ញុំមានបទពិសោធន៍ច្រើនលើកហើយឡើងពីប្រមូលទៅអស់ក្នុងរយៈពេលខ្លីមិនបញ្ចេញសកម្មភាពឲ្យតែគេនៅទីក្រុងពួកយើងនឹងចាប់គេបាន
លោកគ្រូលោកលីមកដល់ហើយលូលីវ៉ាតាមស្រួលអើយហេខ្ញុំគឺជាមេតបបញ្ជីនៅចិនខ្ញុំដឹងមានអ្នកមានទេពកោសលច្រើនអ្នកណាស់មានសកម្មភាពខ្លាំងមុននេះខ្ញុំមិននឹកស្មានសៀវលីមគេនិយាយពីលោកគ្រូសូមជួយបង្ហាញបន្តិចព្រះមកចំពោះការបោះពុំប្រាក់មានអ្វីតាក់ទងគ្នាដែរឬមួយក៏អត់ទេអអវិធីធ្វើលុយហើយអនេះគឺជារឿងប្រចាំប្រទេសហើយគេមានភារកិច្ចចាលោកលីវពួកយើងស្រាវជ្រាវវិធីធ្វើលុយសង្ឃឹមថាលោកមានវិធីអ្វីអាចធ្វើឲ្យដូចជាការពិតដែរទេលោកប្រាប់មកធ្វើលុយខ្លាំងខ្លាយហើយអើយអត់មកប្រឆាប់ប្រាប់ពីមុនស្រុកមួយគឺមានប្រាក់ប្រចាំស្រុកហើយហើយនៅពេលនោះខ្ញុំបានពុំលុយច្រើនណាស់ជីណានសុងធានពីយ៉ាងបៃភីងធានជីនពេលនេះណាំជីងលើកមកកំពុងហ្វីកិច្ចផុតពីកណ្ដាប់ដៃយើងដែរម្ចាំងទៀតពេលនេះពួកគេកំពុងតែតាក់តងជាមួយកងឆាងខាមិនយូរទេនឹងពង្រឹងបានជោគជ័យលោកគ្រូខ្ញុំថាលោកគ្រូគួរតែទៅក្លំមើលនៅអាគារនោះអាឡូខ្ញុំគឺសានពុនអោខ្ញុំដឹងហើយអាគារស៊ីវហ៊ុយនោះគឺផ្ដោតដំណឹងមកថាមានគេអញ្ជើញជនជាតិចិន2នាក់ទៅជួបនឹងគេគេជាមនុស្សយ៉ាងម៉េចគឺលោកគ្រូជលក់ឆ្នាំហើយនឹងសិស្សរបស់គាត់ទៀតផងណាអាឡូថាម៉េចធនាគារជុងយ៉ាងមានផ្ទុះក្របបីគេមានសកម្មភាពនៅធនាគារជុងយ៉ាងទីធនាគារជុងយ៉ាងប្រកាសជាល្បិចរបស់ឡាងហ្វីផ្ដល់ដំណឹងឲ្យមនុស្សនៅអាគារសៀវហ៊ុយបញ្ញាប់ឃុំពីអ្នកនោះទេលោកគ្រូលោកទៅអាគារសៀវហ៊ុយភ្លាមបាទអាកូនសះអើយហាហាអញ្ចាលោកនាយមើលទៅទឹកថ្នាំធម្មតាទេនៅពេលដែលខ្ញុំមកហើយពួកឯងមិនបាននិយាយពីរឿងប្រាក់ខ្លាយខ្លាយទេរបស់នោះបានទៅយកពីបាក់ខ្លាំងណាស់ណាអាយជាអ្នកណាគេខ្ញុំគឺឡានវីកាណូអ
ានអ្វីនិយាយតាមសម្រួលទៅណាជិះជាងមានពេល3នាទីឆាប់ណាក្រុមឯងជាជាងយ៉ាងម៉េចអត់ចាប់ឡើងខាងក្រៅសម្លេងខ្លាំងពេកហើយអត់ចាប់ឡើងទៅបងភីអត់ចាប់ពេកហើយសេលីមបងផ្លាញ់វាចោលហានអត់ចាប់ឡើងទៅបានបានត្រឹមហើយនៅទៅហេលើកនេះប្រយុទ្ធហើយតោះថយតាមភ្លាម
ឡំពកដូចចិត្តមិនឲ្យនរណាចេញទេបាទចូលលើចាសសិនលោកលឹមអាចខ្ញុំមកជួយនាងនាងនាងជាអ្នកណាឡើងវិញនាងស្គាល់ទេខ្ញុំក្រុមគេជឿខ្ញុំទៅគ្មានពេលច្រើនទេមកតាមខ្ញុំចាំនោះឲ្យទៅស្លាប់ស្រីនោះបាទញើឈាមប្រទេសទាំងមូលត្រូវចាប់មួយប្រពេចភ្នែកបបវាខ្ញុំ3នាទីតែខ្ញុំ5នាទីបាទជោគជ័យហ្មងតែបងស៊ីអូបងចេះតែកាន់ភ្លើងស្រាវជ្រាវធ្វើអ្វីទៅហ្នឹងកាភ្លើងនេះយកទៅប្រមាញ់សត្វគឺសៀមមីគេជាអ្នកប្រើហ្នឹងណាអោហេប៉ិនកងអាយនេះមានគុណបំណាច់ធំណាស់ថាតើមើលតើពិតដែរទៅតាំងពីមុនពេលប្រកួតរហូតដល់ពេលនេះខ្ញុំស្រាវជ្រាវរឿងលុយខ្លាំងខ្លាយរហូតមិនដឹងថាច្រើនឆ្នាំនេះរស់នៅយ៉ាងម៉េចនោះទេពេលនេះមានសេរីភាពហើយមែនណាស្ដាយរឿងស៊ីឈិញណារឿងនេះមិនខ្វល់ថាយ៉ាងម៉េចនោះទេភារកិច្ចរបស់យើងលើកនេះគឺបាត់ជោគជ័យហើយនៅកំណត់ត្រាអាចបានរលូនមិនខ្វល់ថាហ្វុងធានឡានធានអីទេហើយមែនទេហ៎ហើយមែនទេឆៃស៊ីអីអត់ឯងនេះស្លាប់ហើយចាំរស់វិញហីមិនគ្រប់គ្រាន់ទេឲ្យតែឆៃសៀតដោះស្រ័យរឿងជាមួយនឹងបងហ្វីគឺមានតែម្នាក់គត់នៅក្រៅមេឃនេះហ៎មែនទេច្រៀងទៀតហើយມັນខ្លាចមកជើងស្វែងស្លាប់ដល់ពេលនោះរកសោសមិនឃើញទេតាមមែនទេអូថៃបងឲ្យឃើញបងខ្វាយហ៎អឺសរសើរថាបងឲ្យឆ្កែទៀតហើយឆ្កែហ្នឹងហេថាយើងហ្នឹងអីអឺយើងកាន់ដាតឯងអូយយយយអឺអូយយយអញពេលនេះនៅយល់ថាសៀលឹមគ្មានបញ្ហាមែនទីលោកគ្រូសាំពិនខ្ញុំទទួលស្គាល់គឺខ្ញុំគ្មានសមត្ថភាពមិនជឿជឿថ្ងៃក្រោយនៅទីនេះគ្រប់យ៉ាងគឺប្រគល់ឲ្យនាងខ្ញុំស្នងដើម្បីប្រទេសលោកគ្រូលោកបរាជ័យលើកនេះខ្ញុំសង្ឃឹមថាលោកទុកជីវិតរបស់ខ្លួន
ឡាងហ្វីប្រកាសជាចេញសកម្មភាពលើការដឹកជញ្ជូនក្តាស់ប្រាក់ខ្លាញ់ខ្លាញ់បើសិនដល់ពេលនោះយើងមិនទាន់មានអ្នកមានស្នាដៃខ្ញុំត្រូវរំខានលោកគ្រូទៅជាមួយឡាននោះទៅតុលាការបានឡាងហ្វីអាយដឹងថាពួកបតីចំណាយកម្លាំងប៉ុណ្ណាទៀតនឹងគឺ20លានមុនពេលធ្វើសង្គ្រាមបើកចេញ40លានពេលនេះគ្រប់គ្រាន់ហើយមិនដល់2ឆ្នាំពួកគេយកពុំនោះអុកឡុកឲ្យទាល់តែបានមិនខុសទេពួកយើងមិនពេលប្រយុទ្ធបានត្រៀមតែរៀនធ្វើសង្គ្រាមប៉ុន្តែពួកបរទេសធ្វើរឿងដាច់គម្រោះឲ្យនឹងថោកទាបចេញមកនៅលួយខ្លាំងខ្លាយពួកយើងដាច់ខាតគិតត្រីទៅទប់ស្កាត់នៅលួយខ្លាំងខ្លាយនេះឡាវីអាចចេះសកម្មភាពលើឡានមែនខ្ញុំយល់ថានៅក្នុងនេះដូចជាមិនទំនើងនេះអារម្មណ៍នោះគឺមានអន្តៈមនុស្សដោយសានពិនគឺសាហាវហើយយើងក្នុងណាទោះជាមានអន្តៈក៏ពួកយើងត្រូវសានដែរលុយខ្លាំងខ្លាយនេះត្រូវតែប្រមូលមកកំទេចចោលហើយឲ្យចេញជាចរាចរពួកយើងពិបាកស៊ើបណាអឺអញ្ចេះទៅខ្ញុំចាត់មនុស្សឲ្យទៅស៊ើបមើលអាគីស៊ីហួយគឺមានរឿងហើយកន្លែងណាក៏មានគ្រោះថ្នាក់ដែរមិនត្រូវឲ្យចាប់តម្រុយបានទេណាខ្ញុំត្រូវរកមន្តជួយបានសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត